មកសិក្សាខ្លីចូលតែម្ដងបងចាសសូមគោរពជ្រាបសួរបងប្អូនទាំងអស់គ្នាចឹងខ្ញុំសូមធ្វើកិច្ចនមស្ការចូលសិក្សាព្រះធម៌នមោទស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈរីករាយនមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភាកអង្គនោះព្រះអង្គជាព្រះអរហន្តរសាត្រង់ប្រះដឹងនៅញ័យអធរទាំងពួងដោយប្រពៃចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសូមនមស្ការដល់លោកចាស់គ្រប់អង្គសូមគោរពដល់លោកគ្រូសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាសូមជម្រាបសួរអ្នកគ្រូជម្រាបសួរអ្នកគ្រូលោកគ្រូព្រមធម្មញាតិទាំងអស់ក្រុមញោមអត់បានឆ្លោខ្ញុំវិលមុខអ្នកក្រុមខ្ញុំស្ដាប់ហ៎វិលមុខហ្នឹងប្រសិនបើយល់មេរៀនបាត់វិលមុខហ៎តែរៀនច្រើនពេកដល់ពេលអញ្ចឹងអត់ល្ងុយវិលមុខអត់តន់សមតាមពិតអត់តន់សមតែបើសមដូចខ្ញុំវល់ខ្លាំងពេកទៅរកកន្លែងឈឺកចាឥឡូវចាសូមគោរពជម្រាបសួរអូនហេងអញ្ចឹងត្រូវឈឺសូមគោរពជម្រាបសួរដល់បងប្អូនទាំងអស់គ្នាអញ្ចឹងដែរលោកគ្រូជាប់កាច់អញ្ចឹងបងប្អូនយើងសួរសំណួររំលឹកមេរៀនសំណួរខ្ញុំតម្លាក់នៅក្នុងបន្ទប់អហេតកៈបងប្អូនចាហើយឃើញសំណួរដាក់វ៉ាន់តាសិនតើមើលផ្ទាល់ភ្នែកឈឺភ្នែកហ្នឹងខ្ញុំជម្រាបសួរអ្នកគ្រូខ្ញុំសុំចូលស្ដាប់ខ្ញុំអត់តន់ចេះអីផងអ្នកគ្រូអីទេហៅបងហៅអូនសិនអ្នករៀនជាមួយគ្នាទេលោកគ្រូលោកគ្រូចាលោកគ្រូអានគ្រូយើងចាអញ្ចឹងឥឡូវចេះណាសនុទី1ជើញបងប្អូនណាឆ្លើយអ្នកណាចង់ឆ្លើយនេះអញ្ចឹងខ្ញុំហៅឈ្មោះបណ្ដោយណាព្រោះនៅក្នុង Telegram អញ្ចឹងមើលឃើញឈ្មោះស្រួលទេចាតាហេតុនាំឲ្យកើតមនោធាតមានប៉ុន្មានយ៉ាងអ្វីខ្លះអអរងមករងអ្នកណាគេឈ្មោះអង្គវិញយូស៊ីនអឺជើញមករងចាអអូនលោកខាហេតុឲ្យកើតមនោធាតអូនណាហេតុឲ្យកើតមនោធាតមានមាន4យ៉ាងមានអផ្លេចអីទេអូនដូចជាប្រចាំតែមកទៅអត់ស្គាល់ទេអត់ចាំតែមកហេតុនេះនិយាយតាមប្រវត្តិហ្មងអ
ហេតុឲ្យកើតមនុស្សធាតុចិត្តសត្វសំប្រយុទ្ធតែទៅអញ្ចឹងទៅធ្វើចោលបើក្រុមឃើញទេអូនសុខាអត់ទេអើយើងកំពុងរៀនអញ្ចឹងយើងអាចមើលបានអ្នកណាចាំក៏ចាំទៅតាមអាស្រ័យអ្នកចាំមើលទៅពួកយើងរៀនដើម្បីឲ្យយកឲ្យចេះ5អង្គបារម្ភចាអាហេតុ5ទៅបើកដែរហើមឃើញទេបងហេតុនាំឲ្យកើតមនុស្សធាតុមាន4យ៉ាងមានព្រោះអាប្រសាទតរោគមិនទាន់បែកធ្លាយហើយមានអារម្មណ៍5មកកាន់កន្លងអាស្រ័យនឹងហត្ថយវធុមានមនសិការៈជាហេតុចិត្តចាអញ្ចឹងអឺមានអារម្មណ៍5កាន់កន្លងតើអារម្មណ៍5នោះចាមានអ្វីខ្លះចាំមានរូបារម្មណ៍សតិរម្មណ៍គុណធិរម្មណ៍រសារម្មណ៍ខត្ថពីរម្មណ៍ចាអញ្ចឹងអារម្មណ៍អឺរបស់ចក្ខុវិញ្ញាណនៅពេលដែលមកកាន់កន្លងកាន់យ៉ាងម៉េចសោតវិញ្ញាណមកកាន់កន្លងកាន់យ៉ាងម៉េចហើយឃានវិញ្ញាណជីវហាវិញ្ញាណនិងកាយវិញ្ញាណចាតើមកកាន់កន្លងហ្នឹងកាន់យ៉ាងដូចម្តេចខ្លះឧទាហរណ៍ថាចក្ខុវិញ្ញាណមកកាន់កន្លងអឺមិនចេះបញ្យល់ទេតើអូថាខ្លះឧបមាថាភ្នែកមើលឃើញរូបហើយអញ្ចឹងអឺចក្ខុវិញ្ញាណអាស្រ័យនឹងចក្ខុវិញ្ញាណអាស្រ័យនឹងចក្ខុវត្ថុគឺភ្នែកកើតឡើងដើម្បីដឹងនៅរូបារម្មណ៍នោះជាលក្ខណៈអាហ្នឹងឧទាហរណ៍ថាភ្នែកមើលឃើញរូបឧទាហរណ៍ថាខ្ញុំមើលទៅឃើញរូបអ្នកគ្រូកំពុងបរៀនអីអញ្ចឹងណាតែអ្នកគ្រូជារូបារម្មណ៍ប្រកាន់ក្នុងកន្លងចក្ខុវត្ថុវិញ្ញាណនឹងដឹងថាអ្នកគ្រូអញ្ចឹងទៅអានឹងចឹងឯងខ្ញុំមិនជួយចេះបញ្ចុះចាចឹងបងប្អូនណាអាចបញ្យល់បានត្រូវហើយក៏ចង់និយាយថាកន្លងហ្នឹងធ្វើមិនឲ្យចាំពីមុខភ្នែកឲ្យភ្នែកហ្នឹងអាចឃើញបានចឹងណាចាចឹងបញ្យល់សោតវិញ្ញាណអសោតវិញ្ញាណមានអារម្មណ៍កាន់កន្លងកាន់យ៉ាងដូចម្តេចតែខ្ញុំមានមាត់នេះមាត់ឆេះបើសោតវិញ្ញាណបើមកកាន់កន្លងឧទាហរណ៍ថាសំឡេងសំឡេងជាសតិរម្មណ៍សតិរម្មណ៍ហ្នឹងមកប៉ះនឹងសោតវត្ថុអញ្ចឹងសោតវិញ្ញាណហ្នឹងដឹងថាដូចជាសំឡេងសត្វស្រែកឬសំឡេងក្មេងយំអីអញ្ចឹងអ្នកគ្រូអាហ្នឹងជាសត្វសត្វតវិញ្ញាណជាដឹងថាអូសំឡេងសត្វឬមួយក៏សំឡេងក្មេងយំអីអញ្ចឹងអាហ្នឹងខ្ញុំយល់ថាអញ្ចឹងតែខ្ញុំអត់ស្ូវក៏យល់ចាអត់ស្ូវត្រូវទេអញ្ចឹងបងប្អូនណាអាចបញ្យល់បាន
បងលុយលៀងបងអាចបញ្យល់បានទេតើអារម្មណ៍ទាំង5កម្មកន្លងហ្នឹងកានដូចម្តេចខ្លះបងសាគេមិនឆ្លោយមើលហ្នឹងដូចខ្ញុំចូលច្បាស់ដែរវិញ្ញាណ5ដែលមកកាន់កន្លងវិញ្ញាណទី1គឺចក្ខុប្រសាទមកកាន់កន្លងចក្ខុប្រសាទមកកាន់កន្លងធ្វើឲ្យយើងឃើញរូបអារម្មណ៍យល់ចឹងអូនពេលណារូបមកកាន់កន្លងនៃចក្ខុប្រសាទយើងឃើញរូបអារម្មណ៍ដូចជារូបមនុស្សដូចឬក៏រូបទូរស័ព្ទអីចឹងហ្នឹងបានមកដល់កន្លងអាហ្នឹងចក្ខុវិញ្ញាណចំណាយសោតវិញ្ញាណសំឡេងពេលណាសំឡេងមកកាន់កន្លងនៃសោតប្រសាទហ្នឹងដូចជាឮសំឡេងស្ដាប់ព្រះធម៌សំឡេងលោកគ្រូបង្រៀនអាហ្នឹងបានន័យថាសោតវិញ្ញាណហើយចំណាយអេគ្រិនវិញ្ញាណហ្នឹងដូចជាក្លិនដូចជាក្លិនហ្នឹងដែលវាមកកាន់កន្លងដូចជាក្លិនដូចជាក្លិនក្រអូបនៃកាមលីឬមួយក៏អាហ្នឹងជាកុសលវិបាកហើយក្លិនជាអកុសលដូចជាក្លិនលូក្លិនអីហ្នឹងអាហ្នឹងបានដល់ដល់ឃានប្រាសាទវិញធ្វើអត់ឯឃានវិញ្ញាណចំណាយជីវហាវិញ្ញាណហ្នឹងដូចជាមកហូបដែលយើងញ៉ាំដែលមានរសជាតិឆ្ងាញ់ឬក៏មិនឆ្ងាញ់ហ្នឹងវាបើឆ្លងកាត់ជីវហាប្រសាទបានដល់ជីវហាវិញ្ញាណចំណែកឯកាយវិញ្ញាណហ្នឹងវាបានដល់ទៅផស្សតពៈមកកាន់កន្លងនៃកាយប្រសាទមានដូចជាមហាពុទ្ធរូប3ដូចជាការប៉ះផ្ទុកបព្វវ័យដោយរូបរឹងទុនក្តៅត្រជាក់មកប៉ះនឹងខ្លួនយើងទុនត្រជាក់ទុនដូចជារូបយើងអង្គុយនៅលើពុះវាទុនជាដើមអូនត្រូវខុសខ្ញុំយល់បានប៉ុណ្ណឹងចាបងត្រូវខ្លះដែរអញ្ចឹងខ្ញុំបញ្យល់បងឲ្យបានច្បាស់កន្លែងហ្នឹងដើម្បីសំណួរក្រោយទៀតខ្ញុំសួរកន្លែងហ្នឹងទៀតចាបើអត់យល់ឡើយហ្នឹងទេឆ្លើយអសំណួរក្រោយហ្នឹងក៏ឆ្លើយចេញដែរចាអញ្ចឹងអារម្មណ៍5ដែលមកកាន់កន្លងហ្នឹងទី1ដូចជារូបមកកាន់កន្លងគឺរូបហ្នឹងនៅចំពីមុខចាដែលអាចឲ្យភ្នែកហ្នឹងឃើញរូបបានចាมันអាចរូបហ្នឹងនៅពីក្រោយទេអញ្ចឹងហ្នឹងហើយអញ្ចឹង1ណាចាគឺត្រង់ដែលភ្នែកនឹងអាចឃើញបានអាហ្នឹងគេហៅថាកន្លងចាហើយវាឃើញពីចម្ងាយអញ្ចឹងណាត្រូវកត់សម្គាល់ថារូបដែលមកកាន់ចក្ខុវិញ្ញាណហ្នឹងគឺពីចម្ងាយចាมันមកនៅផ្ទាល់ទេទី1ទី2សំឡេងក៏អញ្ចឹងដែរគឺមកកាន់កន្លងហ្នឹងខណៈពេលសំឡេងហ្នឹងវាញ័រវាញ័រនៅក្នុងក្រដាសជាតិហ្នឹងហើយអាស្រ័យតាមអាកាសធាតុចាធ្វើឲ្យសំឡេងហ្នឹងវាមកប៉ះនឹងត្រចៀកចាសោតប្រសាទហ្នឹងចាហើយក៏វាពីចម្ងាយដែរណាវាពីចម្ងាយអញ្ចឹងពីហ្នឹងវាពីចម្ងាយចាហើយសម្រាប់ក្លិនដែលមកកាន់កន្លងហ្នឹងគឺក្លិនវាអាស្រ័យខ្យល់ចា
ខ្យល់គឺនាំមកចូលនៅក្នុងច្រមុះផ្ទាល់វាចូលផ្ទាល់តែម្ដងវាអត់ចង្អាយបានទេចាបើខ្យល់ហ្នឹងវានាំក្លិនមកដល់ច្រមុះទេច្រមុះហ្នឹងអត់ធំទេចាដូចជាយើងនៅចិត្តក្លិនបណ្ដោយនៅចិត្តប្រហុកបណ្ដោយតែអត់ធំទេបើសិនជាខ្យល់ហ្នឹងវាមិននាំក្លិនហ្នឹងមកដល់រុនច្រមុះយើងទេចាអត់ដល់ទេអាហ្នឹងអត់អាហ្នឹងតតែផ្ទាល់ណាចាឃានអវិញ្ញាណឬក៏មកកាន់កន្លងរបស់ឃានអវិញ្ញាណហ្នឹងឃានប្រសាទហ្នឹងគឺតតែផ្ទាល់ចាមួយហើយជីវហាវិញ្ញាណក៏យ៉ាងដែរចាជីវហារស់ហ្នឹងមកកាន់កន្លងផ្ទាល់ដែរចាគឺតតែរស់ហ្នឹងមកប៉ះអណ្ដាតតែម្ដងអាហ្នឹងវាផ្ទាល់ដែរណាចាហើយផតពៈក៏អញ្ចឹងដែរក្តៅត្រជាក់រឹងទន់ចាឬក៏កម្រើកញ័រហ្នឹងផតពៈ3ហ្នឹងតតែប៉ះផ្ទាល់ដល់កាយវិញ្ញាណទៅគេហៅថាកន្លងរបស់ផតពៈចាអញ្ចឹងប្រពន្ធហ្នឹងណាគឺកាន់កន្លងគឺកាន់បែបហ្នឹងហ្នឹងហើយចាប់បានទេបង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 យល់អត់ចាចាចាប់បានចាប់បានចាអញ្ចឹងសនួរបន្តទៀតខ្ញុំបញ្យល់មិញហើយឆ្លើយសំណួរទៅក្រោមហ្នឹងឆ្លើយបានពួកកន្លែងហ្នឹងខ្ញុំសួរបន្តទៀតតែបើខ្ញុំអត់ប្រាប់កន្លែងហ្នឹងទេបែបសំណួរក្រោយឆ្លើយអត់បានទេសំណួរទី2តាអបេខាសហកតាំងមនោវិញ្ញាណមនោវិញ្ញាណធាតអកុសលវិបាកកចិតតាំងជាដួងទីប៉ុន្មានមានសម្រាយដូចម្ដេចអ្នកណាគេចូលឆ្លើយអ្នកមិញព្រោះចាជំរាបសួរអ្នកគ្រូព្រមធម្មទាំងអស់អ្នកគ្រូទី2សួរថាតើឧបេខាសកតាំងមនោវិញ្ញាណធាតអកសវិបាកជាចិត្តដួងទីប្រមាណមានសម្ដែងដូចម្ដេចជាចិត្តដួងទី7អ្នកគ្រូមានសម្ដែងថាដួងទី2អកសវិបាកមនោវិញ្ញាណឧបេខាខ្ញុំគ្រូមើលសិនអត់ចាំអស់ហើយឧបេខាសកតាំងមនោវិញ្ញាណធាតអកសលវិបាកចិត្តតាំងសម្រាយថាមនោវិញ្ញាណធាតជាអកសលវិបាកចិត្តកើតឡើងព្រមដោយឧបេខាអ្នកគ្រូចាចឹងសំណួរទី3អ្នកមានឆ្លើយមួយទៀតទៅតើមនោវិញ្ញាណធាតជាអកសលវិបាកចិត្តដែលកើតត្រង់ហតយៈវត្ថុរូបធ្វើកាច់ប៉ុន្មានក្នុងទ្វាប៉ុន្មានក្រៅទ្វាប៉ុន្មានមនោវិញ្ញាណធាតជាអកសលវិបាកកើតត្រង់ហតយៈវត្ថុរូបធ្វើកាច់បាន5អ្នកគ្រូធ្វើកាច់បាន5គឺកិច្ចក្រៅទ្វាមានបដិសន្ធិប្រវាំងនិងចុតិកិច្ចក្នុងទ្វាមានតតិលំបណៈនិងសន្តិរណៈចិត្តអកិច្ចអ្នកគ្រូច្រឡំ
ជួយទៀតអ្នកគ្រូចាអញ្ចឹងពីរនឹងបានណាអ្នកមីងចាចាអរគុណចាសំណួរទី4តើអូតើខ្ញុំនឹងពីរដងលោកចៅមួយចឹងតើបាយសាបដិសិទ្ធិដោយចិត្តដួងណាភវៀងចិត្តនឹងចិត្តិដោយដួងណាអើបងខ្ញុំសូមឆ្លើយទៀតចាចើសំណួរទី4សួរថាតើបាយសាបដិសិទ្ធិដោយចិត្តដួងណាភវៀងទៅចិត្តនឹងចិត្តិចិត្តដោយដួងណាបដិសន្ធិចិត្តដោយចិត្តដួងទី5បងសុខាអត់ share screen បងញ៉ាំបដិសន្ធិចិត្តដោយចិត្តដួងទី7នៃអកុសលវិបាកអ្នកគ្រូហើយចុតិចិត្តក៏ដួងអីចុតិចិត្តក៏ដួងនឹងដែរនេះសន្ធិបដិសន្ធិដោយចិត្តដួងណាបដិសន្ធិដោយចិត្តដួងទី7នៃអកុសលវិបាកភវង្គចិត្តនឹងចុតិចិត្តក៏ដួងក៏ដួងនឹងដែរអ្នកគ្រូចាអញ្ចឹងចាអ្នកមីងចាំបដិសន្ធិក៏ដល់ចាចាចាត្រូវហើយអ្នកមីងចាចាំអរប្រតិភពដល់ខ្ញុំអូយលឺស្អីទៀតខ្ញុំបើកផ្កាទៅអញ្ចឹងបានសេចក្តីថាអឺប្រតិភពដល់ឌួងទី7ហ្នឹងហើយប្រវែងក៏ដល់ឌួងទី7ហ្នឹងដែរអញ្ចឹងណានេះនឹងដែរចាចិត្តទេក៏ដោយដួងនឹងដែរចាអរគុណច្រើនត្រូវហើយអញ្ចឹងសុខសិនខ្ញុំចូលទៅរៀនម្ដងទៀតចាអញ្ចឹងសនួរទី5តើសន្តិរណៈចិត្តធ្វើកិច្ចនៅបញ្ចទ្វារឬមโนទ្វារដឹងអារម្មណ៍ជាបរមត្ថឬបញ្ញត្តិមិញជើញមួយទៀតមកសំចាសន្តិរណៈចិត្តធ្វើកិច្ចនៅបញ្ចនៅបញ្ចទ្វារឬមโนទ្វារសន្តិរណៈចិត្តធ្វើកិច្ចនៅពិចារណាអារម្មណ៍តាមបញ្ញាទ្វាដឹងអារម្មណ៍ជាបរមត្ថអ្នកគ្រូចាសាធុអរគុណច្រើនអ្នកមីងចាសនួរជាបន្តអឺតើតតិលាមបណៈចិត្តធ្វើកិច្ចនៅបញ្ញាទ្វាឬមโนទ្វាដឹងអារម្មណ៍ជាបរមត្ថឬក៏បញ្ញត្តិអឺជើញបងសាយចេងចាបងសាយចេងនឹងគាត់ចេះហើយ
ចាំនិយាយទៅអ្នកគ្រូចាចាំអ្នកគ្រូអត់បានស្ដាប់សំណួរផងមិញទេគ្រូចាសំណួរខ្ញុំសួរថាតើសន្តិសន្តិណចិត្តហ្នឹងអេតតេបងសន្តិចាប់ហើយតតេឌួងទីអសំណួរទី6តតេលំណៈចិត្តធ្វើកាច់នៅបញ្ចទ្វារឬមโนទ្វារដឹងអារម្មណ៍ដោយបរមត្ថឬបញ្ញាធ្វើសន្តិអតតេលំណៈចិត្តធ្វើនៅតាមមโนទ្វារតាមទ្វារ6នឹងគ្រូចារអារម្មណ៍តាមទ្វារ6តាមមโนក៏បានតាមបញ្ចទ្វារបានដែរតានេះគ្រូតាមបញ្ចទ្វារតែតាមតាមមโนទ្វារនេះគ្រូអីបងមโนទ្វារដឹងមโนទ្វារអទ្វារទាំង6ទាំងទ្វារទាំង6ណាបងទ្វារ6អានោះគ្រប់នេះតាមទ្វារ6ពិចារណាអារម្មណ៍តាមទ្វារ6នេះគ្រូចាគ្រប់គ្នាមโนទ្វារផ្សេងទ្វារទាំង6ផ្សេងបានតាមទ្វារទាំង6តែបើកើតតាមវិធ័យតាមមโนក៏បានតាមបញ្ចទ្វារវិធ័យក៏បានដែរចាសាធុបងហ្នឹងហើយយើងឆ្លើយអញ្ចឹងដល់បីអីទី1ត្រូវទី2បងប្អូនយើងចេះដែរអញ្ចឹងណាហ្នឹងហើយយើងធ្វើសំណួរនេះគឺដើម្បីចែកមលែកការយល់ទាំងអស់គ្នានឹងឯងចាអរគុណអ្នកជំនួយចាអញ្ចឹងសំណួរទី6ហ្នឹងតើតតេលំណៈចិត្តធ្វើកាច់នៅបញ្ចទ្វារឬមโนទ្វារដឹងអារម្មណ៍ដោយបរមត្ថឬបញ្ញានោះគឺតតេលំណៈចិត្តធ្វើកាច់នៅបញ្ចទ្វារក៏បាននៅមโนទ្វារក៏បានបានហើយហ่าបានទ្វារទាំង6ដឹងអារម្មណ៍ជាបរមត្ថផងជាបញ្ញាផងចា៎អញ្ចឹងសួរបងថែមួយទៀតតើសម្បដិជ្ជណៈសម្បដិជ្ជណៈមានន័យថាម៉េចសម្បដិជ្ជណៈអានឹងសំណួរថាសំណួរបន្ថែមអត់ទេអត់មានដាក់កាច់ទេសម្បដិជ្ជសម្បដិជ្ជណៈសម្បដិជ្ជណៈជ្ជណៈចិត្តមែនទេគ្រូចិត្តតែក៏កាច់ពាក្យសម្បដិជ្ជណៈចិត្តពាក្យសម្បដិជ្ជណៈចាទទួលអារម្មណ៍ពីបញ្ចទ្វារចាសម្បដិជ្ជណៈមានន័យថាម៉េចអត់ដាក់ចិត្តអត់ដាក់កាច់ទេសម្បដិជ្ជណៈបានន័យថាបានន័យថាម៉េចទេអ្នកគ្រូបានន័យថាពិចារណាអារម្មណ៍អឺទទួលមិនពិចារណាទេទួលអារម្មណ៍ច្រឡំពិចារណាសន្តិបានពិចារណានេះសម្បដិជ្ជណៈហ្នឹងគឺទទួលពាក្យប្រព័ន្ធហ្នឹងគឺទទួលចាសម្បដិជ្ជណៈចិត្តអាសម្បដិជ្ជណៈហ្នឹងគឺទទួលចាតែបើសម្បដិជ្ជណៈកិច្ចគឺកិច្ចទទួលអារម្មណ៍ចាទាំង5ពីបញ្ចទ្វារចាអញ្ចឹងគណៈពេលទទួលអារម្មណ៍ទាំង5ពីបញ្ចទ្វារទទួលដូចមិនដាច់ខ្លះបងឥឡូវអារម្មណ៍ទាំង5ទទួលម្ដងទាំង5ហ្មងបងអារម្មណ៍ទាំង5ឈ្មោះអីខ្លះ
ទទួលម្ដងបានតែមួយនេះគ្រូបើទទួលតាមរូបអារម្មណ៍ទៅមួយផ្សេងទៅបើទទួលម្ដងបានតែមួយមួយនេះគ្រូទទួលបានម្ដងតាមរូបអារម្មណ៍ម្ដងតាមសតិរម្មណ៍ម្ដងតាមសន្ធិរម្មណ៍អញ្ចឹងទៅអត់បានទាំងម្ដងទាំង5ទេនេះគ្រូម្ដងបានមួយមួយចាបងអរគុណបងត្រូវហើយចឹងចូលសនួរទី7អញ្ជើញបងប្អូនផ្សេងអរគុណបងអរគុណអ្នកគ្រូចាបងប្អូនផ្សេងសនួរទី7ដូចម្ដេចហៅថាបងសុផាចាចាម៉េចបងម៉េចអឺខ្ញុំចង់សួរបច្ចៈសំណួរទី6បន្តិចតាក់ទងនឹងដឹងអារម្មណ៍បងមិញថាតតិលំបណៈនឹងដឹងអារម្មណ៍ជាបញ្ញត្តិផងដឹងជាបរមត្តផងមែនទេបងចាអឺបើតាមខ្ញុំចាំហើយនឹងខ្ញុំយល់ខ្ញុំក៏ថាតតិលនេះអត់អាចដឹងជាបញ្ញត្តិបានទេបងដឹងតែបរមត្តតែម្យ៉ាងអឺចាបើវាកាតាមញ៉ាំតិចណាចាវាកាតាមមនោទ្វារបងមិនដឹងអារម្មណ៍ជាបញ្ញត្តិអតិយាតាមតាមមនោទ្វារមែនប៉ុន្តែអារម្មណ៍របស់តតិយាគឺមានតបរមត្តតែម្យ៉ាងហើយពីព្រោះអីពេលដែលតតិយាកើតវាកើតតែនៅក្នុងវិបាកឯងអញ្ចឹងវាអត់មានជាមនោឯងខ្ញុំយល់បែបហ្នឹងបញ្ញត្តិដែលមានបញ្ញត្តិអារម្មណ៍มันមានជាតតិយាតើជាក្នុងឧទាហរណ៍ជាកុសលឬជាអីអញ្ចឹងអាហ្នឹងមានជាបញ្ញត្តិប៉ុន្តែដោយសារតតិយាហ្នឹងវាកើតតែជាវិបាកឯងត្រូវហើយត្រូវហើយហ្នឹងហើយនឹកឃើញហើយចានឹកឃើញហើយព្រោះអីនៅក្នុងបញ្ចវិថីនោះព្រោះវាកើតរូបមួយនោះរហូតដល់តតិយាហ្នឹងវា17ខណៈចិត្តអញ្ចឹងវាដឹងត្រឹមតែបញ្ចរមឯងចាវាត្រឹមតែបរមត្តទេព្រោះវាដឹងដល់បញ្ញាទេត្រឹមត្រូវហើយបងអរគុណច្រើនខ្ញុំភ័ន្តដែរហើយហ្នឹងចាអរគុណច្រើនណាបងប្អូនកន្លែងហ្នឹងសនួរចម្លើយកន្លែងហ្នឹងគឺដោកែវិញព្រោះតតិកន្លែងហ្នឹងយើងរាប់មើលរូបកើតមួយវាបាន17ខណៈចិត្តទៅអញ្ចឹងត្រឹមតែបញ្ចវិថីឬក៏ដឹងអារម្មណ៍តែបរមត្តទេព្រោះនៅក្នុងបញ្ចវិថីដឹងអារម្មណ៍បរមត្តមិនដឹងបញ្ញាទេចាអរគុណច្រើនបងណងឲ្យយើងជួយកែគ្នាទៅជួនកាលខ្ញុំអត់ចេះដែរអូកែឡើងខ្ញុំចេះដែរចាអញ្ចឹងសំណួរទី7ដូចម្ដេចហៅថាកិច្ចក្រៅទ្វារមានប៉ុន្មានអ្វីខ្លះអ្នកគ្រូខ្ញុំសូមឱកាសតិចទៀតកន្លែងបងសុខាតើតើចេញវិញអ្នកគ្រូខ្ញុំសូមឱកាសតិចកន្លែងតាក់ទៀលហ្នឹងដឹងអារម្មណ៍ជាបរមត្តតែម្យ៉ាងអញ្ចឹងបើវានៅអឺអូវាកើតនៅកន្លែងមហាវិបាកក៏ដឹងអារម្មណ៍តែបរមត្តដែរអាទៀនអ្នកគ្រូអានឹងសួរលោកគ្រូជួយបញ្យល់មកកន្លែងហ្នឹងខ្ញុំអត់ទាន់ច្បាស់ដែរចាពោនេះខ្ញុំគិតថាវានៅក្នុងសន្តិរណៈចិត្តវិបាកវានៅក្នុងសរវានៅក្នុងសោមនស្សសន្តិណាកន្លែងហ្នឹងក៏ប៉ុន្តែដល់ពេលវានៅក្នុងមហាវិបាកអាហ្នឹងវាជាអារម្មណ៍អីដែរទៀតមហាវិបាកវាមានកិច្ច4
កាច់ក្រៅទ្វារ3និងតតិ1ចាចាចាតតិ1ហើយអើយបងអត់ដឹងបញ្ញាទេបងអតតិអានោះវិបាកវាជាផលហ្នឹងមែនដឹងតែបញ្ញាដឹងតែបរមទេអត់ដឹងបញ្ញាទេបងចាចាកនៅក្នុងមហាវិបាកក៏ដែរនៅក្នុងអានវិបាកវាជាផលហ្នឹងអញ្ចឹងវាមានត្រូវនេះអីវាផលមកមិនកម្មមកមិនផលមកអញ្ចឹងឯងចាចាអរគុណអរគុណបងប្អូនអរគុណចាពួកពួកពួកវាដឹងវាដឹងអារម្មណ៍ពីតួកម្មហ៎មិនចឹងចាវាជាផលវាជាវិបាកចាចឹងតាទៀននោះវាកើតនៅក្នុងវិបាកឯណាតាទៀនអេមានតែនៅក្នុងវិបាកតាតាទៀមានតាមដួងអ្នកមីងវាមាន11លោកគ្រូ11បាទ11 11នឹងចិត្តណាខ្លះយើងមើលចិត្តនឹងចិត្តណាខ្លះនៅក្នុងសន្តិណៈមាន3នៅក្នុងមហាវិបាកហាវិបាកមាន8អញ្ចឹងមានតែ11ដួងទេដែលជាវិបាកវិបាកហ្នឹងដឹងបញ្ញាទេវិបាកហ្នឹងបាទអត់ទេលោកគ្រូវិបាកដឹងបរមត្តទៅពេលវិថីចិត្តយើងចាប់យកបញ្ញត្តិហ្នឹងមានតតិអត់មានតែលោកគ្រូហេសន្តិសន្តិតតិត្រូវហ៎ពីរហ្នឹងត្រូវរៀនមโนវិថីថ្ងៃនេះ13កណៈប៉ុន្តែដោយសារខ្ញុំរវល់ទៅអត់មានអីបង្ហាញហើយបងបើកឡានតែស្ដាប់បងប្អូនទៅក៏ធ្លាយមេរៀនដល់អារម្មណ៍បញ្ញត្តិអារម្មណ៍អារម្មណ៍ជាបញ្ញត្តិហ្នឹងចិត្តមិនដងតែដឹងបញ្ញត្តិហ៎អ្នករៀនមុនហើយអ្នករៀនមុនដឹងហើយអ្នកអត់ទាន់រៀនដល់អត់ដឹងហើយបញ្ញត្តិទៅជា76លោកគ្រូមាន52អ្នកគ្រូអូ52អីខ្លះតើបងដឹងជាអេកំតមាន21ដឹងជាអណេកំតមាន31បញ្ញត្តិសត្វស្រាច់ខ្ញុំមានចេះទេណាបញ្ញត្តិសត្វទៅបងសុខាយើងរៀនមួយម្ចាស់គ្រូទៅដល់អារម្មណ៍ទៅដឹងហើយបងញៀមអត់ចេះមានតរងស្រាច់ហ្មងលឺអាហ្នឹងមកអេកន្តអីមកចាប់ហ្មងត្រង់ក្នុង50ដួងហ្នឹងយើងគិតជាអីកន្តដឹងឯងបាទវាមានដឹងដល់តាទីហ្នឹងអត់អត់មានផងលោកគ្រូមានចិត្តអីខ្លះរកបងសុខាស្ដាប់តិចមែនមាន21ហ្នឹងមានរូបាវចរចិត្ត15អាកាសានัญចាយតនៈហ្នឹង3ដួងអកញ្ញញ្ញា3ដួងហ្នឹងជាអេកំតៈដល់ជាអណេកំតៈហ្នឹងមានអកុសលចិត្ត12មโนវិញ្ញាណ1ហើយនឹងមហាកុសលចិត្ត8លោកគ្រូចាអណេកំតៈ10អកុសលហ្នឹងมันឃើញបញ្ញត្តិបងអាហ្នឹងអកសលចិត្ត12ដឹងបញ្ញត្តិដាក់បានអ្នកគ្រូហ្នឹងហើយចាប៉ុន្តែសន្តិហ្នឹងអត់បានទេអ្នកគ្រូមានសន្តិបាទ
មកខ្ញុំនិយាយរឿងតាក់ទៀតតែបងតាក់ទៀតនឹងតាក់ទៀតនឹងសំស័យនឹងវានៅមួយគ្នាចាចាំឲ្យបានជានៅក្នុងមโนវិថីមានតាក់ទៀតដែរបាទមโนវិថីដឹងអំបានតាក់ទៀតដឹងអារម្មណ៍បាន6លោកគ្រូកើតាមមโนទ្វាដែរបាទមកយកដឹងអារម្មណ៍បញ្ញត្តិបងសុខឯងឆ្លើយតាបងបងណាចេះជួយឆ្លើយលោកគ្រូហើយបានមโนទ្វាមានតតិបើមโนទ្វាហ្នឹងរាប់ទៅដល់បញ្ញត្តិអារម្មណ៍ហ្នឹងគឺក៏នៅមានតតិទទួលដែរងានដែរបងខ្ញុំបើកឡានម្ដងសេវាមានម្ដងឡើងចូលអ៊ីនធឺណិតវាបច្ច័យវាផាត់ផាយផាត់ផាយបាទមិនទៅបាទជួយបកស្រាយមកជួយបកស្រាយលោកគ្រូបកស្រាយថាម៉េចទេមិញលោកគ្រូដែរជាប់ជាវបងសុខឯងឯងបានអត់អីបានមโนមโนវិថ័យហ្នឹងយើងឃើញមានតតិដែរហើយក្នុងមโนវិថ័យក៏វាមានចូលទៅក្នុងបញ្ញត្តិដែរនៅវិថ័យដឹងបញ្ញត្តិមានប៉ុន្តែតតិហ្នឹងគ្រាន់តែដឹងអារម្មណ៍តាមមโนទ្វាហើយដឹងអារម្មណ៍បាន6ទេលោកគ្រូអត់ទាន់ចូលដល់បញ្ញត្តិទេអីខ្លះចិត្តដែលដឹងជាបញ្ញត្តិហ្នឹងមានតែ52លោកគ្រូមានរូបាវចរៈដឹងហើយ52នេះដឹងហើយគ្រាប់មិញចាតែសំតតាហ្នឹងដឹងអារម្មណ៍បាន6តែកើតតាមមโนទ្វាបានតែអត់ដឹងអារម្មណ៍ជាបញ្ញត្តិទេគ្រូកន្លែងហ្នឹងកើតតាមមโนទ្វាហ្នឹងវាវាចង់និយាយថាវាកើតនៅក្នុងអីទេប្រវត្តិកាតើលោកគ្រូអញ្ចឹងវាអត់មានបញ្ញាមកជាអារម្មណ៍ទេខ្ញុំមិនសូវយល់ច្បាស់ថាខ្ញុំយល់ថាបែបហ្នឹងលោកគ្រូលោកគ្រូជួយបន្ថែមផងចាហ្នឹងហ្នឹងពួកមកខ្ញុំស្ដាប់លោកគ្រូសានជាដែរលោកថាកើតនៅក្នុងប្រវត្តិកាហើយកើតក្នុងមโนទ្វាចឹងមិនបានមិនដឹងបញ្ញត្តិខ្ញុំអត់យល់ដែរហ្នឹងអត់សូវខ្ញុំអត់សូវច្បាស់ដែរប៉ុន្តែខ្ញុំយល់ថាវាជាវិបាកហើយវាកើតឡើងបាននេះវាគ្រាន់តែជាឲ្យផលទៅក្នុងប្រវត្តិកាអញ្ចឹងណាអញ្ចឹងអ្វីដែលការសន្និដ្ឋានមកបានហ្នឹងវាបានត្រឹមតែជាបរមត្ថទេ
តែឲ្យស៊ីចម្រើជាងនឹងទៀតខ្ញុំអត់ដឹងដែរបងខ្ញុំយល់បានប៉ុណ្ណឹងចឹងយើងអត់តានយល់ចឹងតើលោកគ្រូបយល់ហើយលោកគ្រូដាច់បែរហ្នឹងចុះលោកគ្រូដាច់បែរហើយទុកស្លេសសិនណាស្លេសសនួរហ្នឹងសិនលោកគ្រូដាច់សេវាបែរហើយយើងបន្តសនួរយើងបន្តទៀតសនួរទី8សនួរទី7មិញដូចម្ដេចហៅថាកិច្ចក្រៅទ្វារមានប៉ុន្មានអ្វីខ្លះអ្នកណាឆ្លើយមិញសនួរទី7អត់មានអ្នកឆ្លើយទេតើអ្នកណាគេអាចឆ្លើយបានសនួរទី7ខ្ញុំចង់ចូលឆ្លើយចាបងជើញសំណួរសួរថាដូចម្ដេចហៅថាកិច្ចក្រៅទ្វារដែលហៅថាកិច្ចក្រៅទ្វារគឺវាមិនមាននៅក្នុងទ្វារទាំង6ទេហើយវាមានអ្វីខ្លះគឺមាន3មានបដិសន្ធិភវង្គនិងចិត្តិចាសាធុបងអញ្ចឹងកិច្ចក្រៅទ្វារគឺវាមិននៅក្នុងទ្វារទាំង6ព្រោះទ្វារក្នុងទ្វារហ្នឹងគឺមានតែ6នឹងឯងហើយតែ copy ទ្វារទាំង6ហ្នឹងគេហៅថាកិច្ចក្រៅទ្វារមាន3នឹងឯងបដិសទ្ធិប្រវាងហ្នឹងចុតតិចាសំណួរទី9បងថែមួយទៀតមកតើចិត្តក្រៅទ្វារទាំង3ដួងណាទាំង3ក្នុងដួងទី7មានសម្រាប់មនុស្សឬទេបងចាសំណួរទី8ចំពោះសន្តិរណៈដួងទី7សម្រាប់មនុស្សឬទេអឺចំពោះដួងទី7ហ្នឹងខ្ញុំឆ្លើយថាអត់មានសង្ឃៈមនុស្សទេវាសង្ឃៈតអបាយជាសត្វទេបាយភូមិ4ទេបានមានចំពោះមនុស្សយើងអត់ទេសំណួរទី8តើសន្តិរណៈចិត្តក្នុងដួងទី7មានសម្រាប់មនុស្សឬទេអញ្ចឹងបងឆ្លើយថាអត់មានទេគឺសម្រាប់តែសត្វទេចាហ្នឹងហើយខ្ញុំឆ្លើយថាមានតែអបាយភូមិ4ទេខុសហើយបងខុសហើយបងប៉ុន្តែគេចែកយកបងគេចែកថាក្នុងទ្វារ2យកបងក្នុងទ្វារ2ក្រៅទ្វារ3មែនផ្លេចតែនេះសួរសម្រាប់អូខេអូខេយល់ហើយមិនខ្ញុំសួរតភូមិតទៅអញ្ចឹងចុះខ្ញុំសួរអញ្ចេះវិញសួរព្រះសម្មាសម្ពុទ្ធព្រះអង្គមានអកុសលវិបាកទីដួងទី7ហ្នឹងអត់មានលោកគ្រូព្រោះលោកក៏ជួបនៅរឿងរូបដែលមិនល្អដែរដូចជាអ្នកសុំទានជាដើមអីហ្នឹងលោកជួបតាអញ្ចឹងមានតាលោកគ្រូមិនខ្ញុំឃើញកិច្ច3មានអត់មានលោកគ្រូព្រះរហន្តទេនេះខ្លះថាអត់មានទេណាមានស្រាប់ថាបាយសัตว์ទេណាហើយបើពុតអីទៅទទួលអារម្មណ៍នឹងដែរមានដួងអាមនុស្សទេវតាអ្ហ៎មានដួងមួយអាបាយភូមិមានពីរដួងកន្លែងហ្នឹងសន្តិរណាចាដួងមួយដែលបដិសន្ធិជាមនុស្សទេវតាអ្ហ៎លោកគ្រូ
េមេទេវតាហ្នឹងកសលឯហេតុតកសលវិបាកដួងទី8ឯងចេះនិយាយហ្នឹងសេនគេនិយាយរឿងដួងទី7តែការព្រះអង្គទី7ឯងការព្រះអង្គជាមនុស្សហើយបអលោកក្រោព្រះអង្គមនុស្សតើព្រះអង្គមានខុសវិញយើងណាមនុស្សឬយើងបងឯងព្រះអង្គជាមនុស្សក៏លោកមានវិបាកដូចយើងដែរហើយមានជួបរូបអាក្រក់សំលេងគេជេរព្រះអង្គព្រះអង្គលើគេប្រសើរឬក៏ឃើញគឺគេជេរលើគេជេរមានលោកចឹងសន្តិរណៈលោកជាអីបាទសន្តិរណៈពេលនោះជាអីជាកសលជាអកសលអកសលដូចតែយើងដែរហ្នឹងហ្នឹងហើយអរគុណខ្ញុំចូលរួមប៉ុណ្ណឹងសូវមានបច្ច័យតាមផ្លូវបាទបលិសចាប់ឡើយចាចាំសនួរទី8ហ្នឹងគឺសួរថាតើសន្តិណៈចិត្តឌួងទី7ហ្នឹងមានសម្រាប់មនុស្សឬទេគឺមានណាចាមានព្រោះកន្លែងហ្នឹងខ្ញុំស្ដាប់លោកគ្រូព្រឹកមិញស្ដាប់បានហើយខ្ញុំបរិសនួរបដាទៅហ្នឹងហើយអញ្ចឹងឲ្យផលនៅក្នុងបវត្តិកាចាហ្នឹងហើយបងយល់ច្បាស់ហើយមិញហ្នឹងខ្ញុំអត់នឹកឃើញទៅដល់កិច្ច2ទៀតហ៎ខ្ញុំគិតតែរឿងបដិសន្ធិប្រវាងចិត្តទេដល់ពេលអញ្ចឹងទៅបានតែខ្ញុំឆ្លើយថាអត់ណាតាមពិតវាមានកិច្ចពីរទៀតដែលឃើញដោយលោកគ្រូបញ្ញុលមិញថាឃើញរូបល្អរូបមិនល្អអីអញ្ចឹងវាមាននៅក្នុងនោះដូចគ្នាចាអរគុណបងច្បាស់ហើយចាបងសាធុអរគុណអញ្ចឹងសំណួរទី9អញ្ចឹងបងប្អូនផ្សេងស្ដាប់បានទេកន្លែងណាអត់តន់អាចសួរបច្ចាក់ម្ដងទៀតណាព្រោះយើងបកកើតជាសំណួរនេះមែនប៉ុន្តែដូចជាបយោមេរៀនអញ្ចឹងសំខាន់លោកអ្នកគ្រូនៅខាងកោះកងផងបងវិន័យបងហៅធនអីហ្នឹងក្នុងហ្នឹងអត់គាត់ចុចលីងមកបងខ្ញុំតម្លាក់លីងឲ្យក្នុងប្រកណ្ឌកៈក៏មានក្នុងចិត្តក៏មានចិត្តលីងហ្នឹងមកចូលតែហៅគាត់ឆ្លើយនៅខាងនៅពេទ្យតម្លាយអូនហេងនៅពេទ្យឆ្លើយកាតមួយច្រើនដាក់ចាំនិយាយថាចែបងប្អូននៅក្នុងហ្នឹងខ្ញុំមិនមែនហៅប្រកាន់អីទេប៉ុន្តែបងប្អូនចង់ឆ្លើយអាចបញ្ចេញជាសម្លេងមកព្រោះយើងមិនមែន Zoom ហ៎បងចាហ្នឹងហើយអ្នកគ្រូល្អហ្នឹងហើយបើបងចង់ឆ្លើយខាងខ្ញុំចង់ឆ្លើយចាខ្ញុំចង់ឆ្លើយអញ្ចឹងទៅខ្ញុំអនុញ្ញាតដែរចាអញ្ចឹងចូលសំណួរទី9តើចិត្តត្រូវទ្វារទាំង3ក្នុងដួងទី7មានសម្រាប់មនុស្សឬទេអើតោះអ្នកណាបន្លឺសំឡេងមកខ្ញុំឲ្យថាខ្ញុំចេះហៅហៅធន់អញ្ជើញបងកាន់យល់ទេអ្នកគ្រូខ្ញុំស្ដាប់កាន់ចាអអំសុកលីអំសុកលីអមសក្តិអ្នកគ្រូខ្ញុំសូមស្ដាប់ផងអ្នកគ្រូខ្ញុំអត់តន់យល់ដែរចាអត់តន់យល់នៅពេលឥឡូវខ្ញុំសួរគេបងខ្ញុំសួរគាត់ចាខ្ញុំសួរអ្នកមីងតែមីងតែអត់យល់មិញហ្នឹងអញ្ចឹងសំណួរដែលបន្តមកកន្លងមកហើយហ្នឹងយល់អត់អ្នកមីងកន្លែងខ្លះខ្ញុំយល់បានអ្នកគ្រូចាកន្លែងតែអត់យល់កន្លែងណាចិត្តក្រាំងវាហ្នឹងខ្ញុំអត់ហ៊ានឆ្លើយព្រោះខ្ញុំអត់ចេះពីចុតិបដិសន្ធិហ្នឹងឯងអ្នកគ្រូចាអ្នកមីងមើលសនួរឃើញហ៎យកសនួរពីបន្ទប់អហេតកៈមកអ្នកមីងអាច
អាចជ្រើសរើសមកដែលពីទី1រហូតដល់ទី8ហ្នឹងតើអ្នកមានអត់យល់មួយណាខ្ញុំបញ្យល់សារថ្មីមកសុខាកូពីដាក់បើតដាក់បើតឲ្យយើងបាននេះលោកគ្រូបើតអត់បានធ្វើផងលោកជាប់ពេកអូកូពីពីក្នុង Telegram ហ្នឹងឲ្យយើងហាស់វាចូលទៅក្នុងបើតទៅគាត់អាចមើលឃើញអំបងបងបើអត់យល់សួរអ្នកគ្រូលោកគ្រូអំសួរមកអីឥឡូវអ្នកមីងអត់យល់ពិបាកទេដោយបងសុខាបានជ្រាបជូនអញ្ចឹងណាលោកយាយកុំឲ្យយើងមិនយល់ហើយយើងឲ្យទៅចិត្តផុតទៅមកសំនួរហើយមកសំនួរទៀតទៅយូយូចាប់អត់បានអីមួយឯងអញ្ចឹងបើមិនច្បាស់សំនួរណាអ្នកគ្រូនឹងបងសុខាអីនឹងជួយបញ្យល់បន្ថែមតែប៉ុតចំនួននឹងគឺនៅក្នុងមេរៀនទាំង7ដួងដែលយើងរៀនចប់ហើយហ្នឹងចាខ្ញុំដាក់ទៅដួងទី7ហ្នឹងឯងអញ្ចឹងឥឡូវខ្ញុំចាប់បានហ្នឹងឯងបាទចាខ្ញុំចាប់បានហ្នឹងអ្នកមីងអត់យល់ហ្នឹងចិត្តក្រៅទ្វារអញ្ចឹងណាមីង3ហ្នឹងឯងចាចាអ្នកគ្រូចាអញ្ចឹងនៅក្នុងដួងទី7ហ្នឹងនេះអ្នកមិញមើលទៅនៅក្នុងរូបគឺធ្វើមានកិច្ច5ទសានបដិច្ចនៈកិច្ចហ្នឹងទទួលអារម្មណ៍ទាំង5អូចប់ខ្ញុំណែនេះកិច្ច5មានអីណាកិច្ច5គេទី7អូនតាមអូអានេះទី6តើចាខាងលើអូនដល់អូមកអូមកក្រៅមកនេះមិញនេះកិច្ច5នេះណាអានេះចាកិច្ច5នេះមិញមើលទៅចាហើយសន្តិនិងតតិរមណកិច្ចនេះគឺនៅក្នុងទ្វារក្នុងទ្វារទាំង6ណាអ្នកមិញអញ្ចឹងមនុស្សទេពតាអឺហ្នឹងគឺអាចមានចិត្តនេះអ្នកមិញពីរនេះណាចាតកតោនៅសំណួរយើងដែរចំណែកកិច្ច3នេះក្រៅទ្វារចាសម្រាប់តាអបាយសាទេហើយសម្រាប់ដួងទី7ទាំង5ដួងនេះគឺសម្រាប់អបាយសត្វទាំង5ចឹងណាសម្រាប់អបាយសត្វទាំង5ប៉ុន្តែដែលឡែកកិច្ចក្នុងទ្វារ2នេះគឺសម្រាប់មនុស្សទេវតាដែរមានណាព្រោះពាក្យថាក្នុងទ្វារគឺសត្វដែលនឹងគ្រប់សត្វអាចមាននៅក្នុងទ្វារនេះប៉ុន្តែសម្រាប់អបាយសត្វនោះមាននរកប្រេតអសុរកាយដេរឆាហ្នឹងសត្វឆ្កែសត្វឆ្មាអីហ្នឹងគឺបដិសទ្ធិដោយចិត្តដួងហ្នឹងដួងទី7ហ្នឹងចាបដិសទ្ធិដោយចិត្តដួងហ្នឹងភវៈក៏ដោយដួងហ្នឹងខណៈចិត្តិទៅក៏ដោយដួងហ្នឹងដែរចាដួងទី7ហ្នឹងតែម្យ៉ាងចានេះហើយគេហៅថាចិត្តក្រៅទ្វារនេះបដិសទ្ធិដោយដួងទី7ភវៈរបស់សត្វហ្នឹងក៏ជាដួងទី7ហើយខណៈចិត្តទៅវិញហ្នឹងក៏ដោយដួងទី7ហ្នឹងដដែរចិត្តតែមួយហ្នឹងដោយលោកគ្រូលើកមកថាម៉េចចិត្តតែមួយកាយផ្សេងគ្នានោះហ្នឹងហើយគឺសត្វហ្នឹងវាមានរូបរាងតូចធំវែងខ្លីចាសត្វតូចសត្វធំសត្វហោះសត្វក្រោមដីសត្វក្នុងទឹកអីជាដើមហ្នឹងចាវារស់នៅកន្លែងផ្សេងផ្សេងគ្នារូបរាងកាយផ្សេងគ្នាប៉ុន្តែចិត្តតែមួយគឺបដិសទ្ធិដោយចិត្តដួងទី7ហ្នឹងតែមួយប៉ុណ្ណឹងយល់ទេអ្នកមីងចាណាស់ចូលឡាយអ្នកគ្រូអស់ខ្ញុំបន្ថែមតិចទៀតមិនមែនតែសត្វទេរិឆានទេណានៅរੂកក៏ចិត្តហ្នឹង
ប្រែតក៏ចិត្តនឹងអសុរកាយក៏ចិត្តនឹងដែរចិត្តតែម្ដងនឹងគ្នាទាំងអស់បាទចាចឹងខ្ញុំប្រាប់ឲ្យតែ9ចាខ្ញុំប្រាប់ឲ្យថាមាននរៈប្រែតដេឆានអសុរកាយនឹងសត្វដេឆានហើយតាទេវតាចិត្តស្មានចិត្តចិត្ត2ណាគ្រូអានេះមនុស្សទេវតាអាចមាននេះអាចមានសន្តិនិងតតិអានេះឲ្យផលនៅប្រវត្តិកាដូចជាលឺសម្លេងគេជេរលើកឃើញរូបมันល្អឃើញធំក្លិនมันល្អដឹងរសมันល្អអីហ្នឹងណាអ្នកមីងចាអាហ្នឹងយើងដែរតែពូច្បាស់ហ្នឹងចាអរគុណចឹងសនួរបន្តទៀតណាយើងបន្តសនួរទៀតព្រោះសនួរនេះដូចជាបញ្យលមេរៀនចឹងចាសនួរទី10អ្នកគ្រូខ្ញុំសូមឱកាសទៀតចាកន្លែងសន្តិណចិត្តឌួងទី7ហ្នឹងមានសម្រាប់មនុស្សឬទេហើយចម្លើយឆ្លើយថាមានក៏ប៉ុន្តែមានសម្រាប់តែបឋជនយើងទេអ្នកគ្រូអត់មានមានទូទៅមានទូទៅដល់ព្រះអរិយបុគ្គលដែរដោយលោកគ្រូសួរមិញហ្នឹងលោកគ្រូសួរថាព្រះសម្មាសម្ពុទ្ធមានចិត្តនឹងអត់នៅពេលដែលគេជួលនាងអីនោះជួលគេទៅជេរព្រះអង្គហ្នឹងមិនចិត្តហ្នឹងមានកម្មនិយាចាចាគ្រូចាចាប់បានទេអ្នកគ្រូអរគុណទៀតចាតែបើសខាឬខ្ញុំនិយាយមិញអញ្ចឹងនៅតែមានអ្នកយល់ថាដួងទី7ហ្នឹងពុទ្ធអត់កើតពុទ្ធអូព្រះអង្គពួរលើសត្វក្នុងលោកមិនព្រះអង្គតែមានចិត្តអញ្ចឹងដែរលេខាក្នុងវិថីចិត្តយើង17កណៈហ្នឹងมันមានតតិมันមានសន្តិដែរមែនទេបើរូបអាចក៏រូបអាក្រក់សម្លេងมันវារស់កើតក្នុងវិថីចិត្តហ្នឹងក៏មានគន្ធាព្រះអង្គជាកិរិយាមានជាកម្មអកុសលកម្មអីកើតឡើងទៀតទេទទួលក៏ទទួលដែរប្រៀបបានដូចជាអ្នកដែលទទួលព្រួញអញ្ចឹងមុតដូចគ្នាមុតដូចគ្នាគាត់ទៅព្រួញមួយមានពឹសមួយអត់ពឹសប៉ុណ្ណឹងឯងបាទព្រះសម្មាសម្ពុទ្ធព្រះអង្គទទួលព្រួញដូចគ្នាឈឺដូចគ្នាតែមិនបានទៅឈឺរ៉ាំរ៉ៃអីកើតខ្ទុះដូចយើងទេយើងសាណាគេជេរគេស្ដីឲ្យតិចមើលខឹងមិនខ្វល់ទេអ្នកខឹងខ្ញុំតែខ្ញុំថាឲ្យខ្ញុំប្រកែកជាមួយគាត់ទៅគាត់ខឹងគាត់ឈប់រៀនអីអញ្ចឹងណាអីហ៎ចិត្តអីគេអាហ្នឹងចិត្តអីគេចិត្តបធុជជួនខ្ញុំក៏ធ្លាប់ខឹងលោកគ្រូអ្នកណាក៏ធ្លាប់ខឹងដែរព្រោះអីវាមានសន្តាននៅក្នុងហ្នឹងចាហេអូយវាអត់តនអស់អត់តនអស់និយាយដល់គ្នានៅយានហេតនាំឲ្យខឹងដូចគ្នាហ្នឹងឯងចាបើថាយើងមិនបានរត់ទៅណាទេខ្ញុំក៏ខឹងលោកគ្រូស្ដីឲ្យមិនខឹងបាទចាំមកធ្វើចឹងមានណាស្ដីគេស្ដីឲ្យហើយអូយដាក់ការនេះមិនឲ្យធ្វើចូលរៀនតែមិនចូលរៀនស្ដីឲ្យប៉ុន្តែមួយយើងគិតទៅទឹកចិត្តឪពុកម្ដាយនៅពេលដែលស្ដីឲ្យកូនថាឲ្យកូនហ្នឹងនឹងកូនណងអីមិនមែនស្អប់កូនទេណាគឺចង់ឲ្យកូនហ្នឹងវាចេះកូនហ្នឹងវាល្អវាដើរផ្លូវត្រូវបានខំស្ដីខំថាហ្នឹងតែកូនខ្លះគាត់មិនដឹងបើគិតថាយើងគិតអាក្រក់អីជាមួយគាត់គាត់ចូលរៀនចូលអីទៅអាហ្នឹងតែហ្នឹងក៏ទៅតាមហ្នឹងទៅណាបាទអញ្ចឹងបងជុនហេងយល់ណាយាតែមកអើយលោកស្ដីអើយលោកស្អប់ខ្ញុំច្រឡំមែនទេ
គ្រូស្រឡាញ់មិនគ្រូស្ដីឲ្យគ្រូស្អប់អត់ស្ដីឲ្យទេខ្ញុំគិតអញ្ចឹងដែរស្រឡាញ់មិនគាត់ស្ដីឲ្យវាអត់ស្រឡាញ់ក៏អត់ស្ដីឲ្យទេមុខគាត់និយាយយកតម្រាំមនុស្សឃើញហ្នឹងក៏វាអកសលកើតរួចហើយដែរគ្មានណាប្រកែតអ្នកហ្នឹងអឺនេះចុះវិញចាខ្ញុំក៏ធ្លាប់ខ្ញុំទៅគ្រូដែរលោកគ្រូថាឲ្យខ្ញុំទៅឡើយរៀនហងតទៅក្រោយមកចេះដោយសារលោកគ្រូនឹងឯងសំខាន់គឺយើងគិតត្រូវយកនិសាលទៅវាទៅជាល្អវិញរឿងអីក៏ដោយព្រោះធម្មតាមនុស្សកើតមកសុទ្ធតែរឿងអត់ល្អច្រើនជាងល្អដោយសន្មតណាអរគុណមោហៈមោហៈមោហៈប្រែថាដូចម្ដេចអវិជ្ជាចាឥឡូវយើងបន្តសំណួរទីអឺទី10មើលតើក្នុងវិញ្ញាណទាំង5វិញ្ញាណប៉ុន្មានអឺនេះសំណួរទី10តើអ្នកណាឆ្លើយបានខ្ញុំបញ្យល់មិនរួចណាសំណួរទី10ណាតើក្នុងវិញ្ញាណទាំង5វិញ្ញាណប៉ុន្មានតាមកន្លងពីចម្ងាយវិញ្ញាណប៉ុន្មានតាមកន្លងផ្ទាល់ខ្ញុំទុកបញ្យល់ហើយមិនទេអ្នកណាអាចបញ្យល់អត់អ្នកណាអាចឆ្លើយបានអ្នកឆ្លើយខ្ញុំសុំឆ្លើយអរចៃគ្នាឆ្លើយអ្នកណាគេឆ្លើយដែរគេចេះហ៎បងប្អូនបងខុនធីតើបងចេះតើតាមដោយស្វា3អូនហើយតាមទី2ចំងាយ2ចា2អ្វីខ្លះ2អ្វីខ្លះវិញ្ញាណហើយមួយសោតវិញ្ញាណអាហ្នឹងទីចំងាយដោយផ្ទាល់គឺជីវៈហាជីវៈហាវិញ្ញាណហើយជាមួយទីហាជាមួយធានវិញ្ញាណនិងកាយវិញ្ញាណចាបងចាត្រង់ត្រង់ហើយចាអញ្ចឹងសំណួរទី11ហ្នឹងដូចអទី10ហ្នឹងតើក្នុងវិញ្ញាណទាំង5ហ្នឹងវិញ្ញាណប៉ុន្មានតាមកន្លងពីចម្ងាយវិញ្ញាណប៉ុន្មានតាមកន្លងផ្ទាល់អញ្ចឹងវិញ្ញាណ2ណាគឺចក្ខុវិញ្ញាណនិងសោតវិញ្ញាណហ្នឹងគឺតាមកន្លងពីចម្ងាយអាត្រង់តែឃើញរូបនិងលឺសំឡេងនោះវាអាចពីចម្ងាយបានហើយវិញ្ញាណ3ទៀតនោះគឺធានវិញ្ញាណជីវហាវិញ្ញាណនឹងអឺកាយវិញ្ញាណហ្នឹងហើយ3ហ្នឹងតតែត្រូវការកន្លងតលតែម្ដងចាអរគុណច្រើនកន្លែងហ្នឹងក៏លោកម្ចាស់គ្រូយុនជ័យលោកធ្លាប់បញ្យល់ដែរការយើងរៀនរូបហ៎ណាកាលពីលោកបញ្យល់រូបអត់ទៅយល់ទេតែដល់ពេលយើងមកយល់អានេះយើងនឹកឃើញដល់លោកគ្រូបញ្យល់វិញណាដល់លោកម្ចាស់គ្រូបញ្យល់វិញនឹងមេរៀនវាតកតងគ្នាអញ្ចឹងណាចាអញ្ចឹងសនួរជាបន្តអូនអាចារ្យដូចលោកម្ចាស់គ្រូវិញយល់លើកមុនអញ្ចឹងការទៅរៀនអហេតុកៈយល់សោះ
ចាមេរៀនទាំងឯងបងតាមពិតប្រតិបតងគ្នានឹងឯងតើពើយើងយល់កន្លែងណាទៅតេកតងដល់អាកន្លែងណាអត់ទាន់យល់នឹងមកយល់អស់ហើយអ្នកគ្រូខ្ញុំសូមឱកាសតិចទៀតមិញខ្ញុំរវល់អឺខ្ញុំចាប់អត់បានអាកន្លែងសន្តិណចិត្តឌូងទី7ហ្នឹងមានសម្រាប់មនុស្សឬទេសន្តិណចិត្តក្នុងឌូងទី7នេះមានសម្រាប់មនុស្សឬទេអាហ្នឹងដូចខ្ញុំសួរម្ដងហើយហើយនឹងអាសំណួរមួយទៀតតើចិត្តក្រៅទ្វារទាំង3ក្នុងឌួងទី7នេះមានសម្រាប់មនុស្សឬទេចាកន្លែងហ្នឹងខ្ញុំអត់ទាន់យល់ទៀតចានៅក្នុងសំណួរទី9តើចិត្តក្រៅទ្វារទាំង3នេះមានសម្រាប់មនុស្សឬទេអញ្ចឹងសម្រាប់នៅក្នុងឌួងទី7ហ្នឹងมันមានសម្រាប់មនុស្សទេគឺមានសម្រាប់តបអបាយសត្វនេះអ្នកមិញមើលក្នុង slide នេះឃើញអត់ឃើញក្នុង slide ទេឬក៏តូចពេកឃើញតើអ្នកគ្រូចាអញ្ចឹងអត់មានសម្រាប់មនុស្សទេណាគឺសម្រាប់អបាយសត្វក្នុងអបាយសត្វ4ទេចាគឺអបាយសត្វហ្នឹងមានអីគេនរកប្រេតអសុរកាយដេរឆានចាអើគណៈពេលបដិសទ្ធិក៏ដោយចិត្តឌួងទី7ហ្នឹងរវាងរបស់វាក៏ដោយឌួងទី7ហ្នឹងហើយចិត្តតិទៅវិញហ្នឹងក៏ដោយឌួងទី7ហ្នឹងដែរចាហើយអត់យល់ឡើយណាទេមែនអត់អីយល់ឡើយអ្នកគ្រូយល់តូចពេកអ្នកគ្រូតូចពេកតូចមើលអត់ឃើញទេតូចណាស់បងចុចលើបងចុចលើអូប្រតិទិនរិចអើយអូនេះអើយចូលអើយធម្មឯងមើលឃើញទេតាបងអើបងឯងយកដៃព្រីចាប់ដៃព្រីចទៅធំដាច់អសោវិញទៅជាមួយខ្ញុំអូអានេះខ្ញុំអូអានេះអត់អីទេនេះឃើញទេបាទហ្នឹងហើយហ្នឹងមិនច្បាស់គោះមកពោកដែរហ៎ទីតោថ្ងៃហ្នឹងត្រូវមាត់របស់លោកគ្រូទៀតថ្ងៃហ្នឹងស្ដីឲ្យទៀតណាត្រូវមាត់របស់ម្ចាស់គ្រូទៀតខ្ញុំតើឥឡូវទៅចាប់សនួរណាខ្ញុំជិតដល់មកបរៀនទៀតហើយចាប់ឡើយហើយឥឡូវយើងចូលសនួរទីទី11ដោយមិនដាច់ហៅថាមនោធាតុនៅធៀបបងបងអ្នកណាគេចេះខ្ញុំសូមបងអូនខ្ញុំចេះសំណួរទី11ដូចម្ដេចហៅថាមនោធៀបមនោធៀបគឺជាធៀបដែលមានកម្លាំងសោយកើតត្រង់ហានិយវត្ថុជាធៀបដឹងតាមទ្វា5សំណួរទី12នេះដែរចាសំណួរទី10ចាចាទិញ12ទៀតក៏បានណាបងជើញដូចមិនដាច់ហៅថាមនោវិញ្ញាណធាតុមនោវិញ្ញាណធាតុគឺជាដែលមានកម្លាំងខ្លាំងការត្រង់ហារយៈវត្ថុដែរជាធាតុដឹងអារម្មណ៍តាមទ្វា6គឺតាមបញ្ចៈទ្វានិងតាមមនោទ្វាចាអញ្ចឹងមនោធាតុបងឆ្លើយត្រូវហើយមនោធាតុតែហៅថាមនោធាតុគឺជាធាតុដែលมันបានដឹងនៅធម្មរម្យអញ្ចឹងណាពលគណៈ
ពេលនៅជាមនោធាតមិនតបានដឹងនៅធម្មរាមទេគឺដឹងបានតែបញ្ចរមចាហើយបងបន្ថែមទៀតហ្នឹងក៏អត់ខុសដែរហើយមនោវិញ្ញាណធាតនោះដែលហៅថាមនោវិញ្ញាណធាតនោះគឺដោយសារមនោវិញ្ញាណធាតដោយសារចិត្តហ្នឹងគឺដឹងនៅធម្មរាមបានហើយអាចកើតតាមមនោទ្វារដ៏ច្រើនហើយធ្វើកិច្ចបាន5សំគូតាមពេលវេលាចិត្តហ្នឹងចិត្តទាំង2ហ្នឹងដួងទី6ធ្វើកិច្ចបានមកដែរនោះខ្ញុំភ្លេចទៅ5ដែរដួងទី6បានមួយកិច្ចធ្វើកិច្ចបានតែកិច្ចមួយហ្នឹងហើយមួយអ្នកក្រោមួយចឹងកិច្ច5គឺមានអ្នកដួងទី7ហើយណាចាចឹងយើងនិយាយមិននិយាយដួងទី7ណាលោធាតបានកិច្ច1ហ្នឹងហើយណ៎ហើយចឹងសនោបតទៀតសនោទី13តាបដិសទ្ធិមានន័យដូចម្ដេចតើក្នុងជីវិតសត្វមួយមានបដិសទ្ធិចិត្តប៉ុន្មានដងចាអ្នកណាចូលឆ្លើយស្រួលស្រួលទេបើយើងអត់រំលឹកអញ្ចឹងទេយើងអត់ស្គាល់អត្តន័យរបស់អាកិច្ចក្រៅ3ហ្នឹងទេចឹងខ្ញុំញែកយកមួយមកឲ្យយើងស្គាល់តាអ្នកណាចូលឆ្លើយអឺអ្នកសូមអរការឲ្យបងកុងចន្ទាបងសុចចន្ទាផងគាត់ឲ្យគាត់ហ៊ានឆ្លើយចាខ្ញុំអត់បាត់ទេអ្នកណាឆ្លើយមកបងចន្ទាបងចន្ទាអញ្ជើញបងចាអ្នកណាអត់យល់ប្រាប់ខ្ញុំទៅខ្ញុំបញ្យល់ចាអត់យល់ទេគូអ្នកគ្រូប្រាប់ទាំងអស់យើងហ៊ានគូឲ្យបងលើកដៃឲ្យបងហ៊ានគូទៀតខ្ញុំអត់គិតថារៀនគួរខ្ញុំគិតថារៀនមែនតែនរៀនគួរអត់ដល់យ៉ាងព្រីគួរអត់លុយផងយកព្រោះរៀនគួរអីរៀនមែនតែនរៀនយកកុសលរៀននោះបានកុសលអត់បងប្អូនបានអ្នកគ្រូចាចូលកុសលមួយណាដែរប៉ុនកិយាបានកិច្ចការទាំង10ចូលមួយណាចូលធម្មទានចូលធម្មទានសម្រាប់អ្នកបរិញ្ញាសវណ្ណៈអូនចាសម្រាប់អ្នករៀនប៉ុន្តែចូលទៅវិញទៅមកហ្នឹងហើយហ្នឹងហើយយើងឆ្លើយទៅវិញទៅមកធម្មទានគ្នាទៅវិញទៅមកហ្នឹងអត់ចាតោះឥឡូវឆ្លើយសំណួរសិនតើនិយាយខុសមេរៀនណាមើលបងខំធីឆ្លើយមកណាគ្រូអ្នកគ្រូអ่าហ่าជើងចាស់អត់ដែរឆ្លើយខ្ញុំទៅមកវិទ្យាដែរណាគ្រូចឹងណាខ្ញុំឆ្លាញ់ត្រង់អញ្ចឹងឆ្លាញ់អ្នកខាងបដិសន្ធិគឺជាចិត្តដែលធ្វើកិច្ចបន្តក្នុងភពថ្មីហើយណាគ្រូចាសនួរទី13តាបដិសន្ធិមានន័យដូចម្ដេចចាបដិសន្ធិគឺជាចិត្តបន្តក្នុងភពថ្មីហើយទៀតតើក្នុងជីវិតសត្វមួយមានបដិសទ្ធិប្រមាណដង
បដិសន្ធិក្នុងសត្វមួយមានតែម្ដងអ្នកគ្រូចាសាធុក្រោយអញ្ចឹងបដិសន្ធិចិត្តហ្នឹងគឺមានន័យថាចិត្តបន្តភពថ្មីតភពថ្មីហេតុអីបានបន្តមកពីដាច់ភពចាស់ចាតាមត្រង់អរគុណអ្នកមកចិត្តថាជួយឆ្លើយអញ្ចឹងបានខ្ញុំចង់និយាយថាសះក្លាហានចាអញ្ចឹងឥឡូវអ្នកណែនាំអ្នកណែនាំគេហ្នឹងគឺឆ្លើយសនោទី13មកព្រោះអត់មានពេលទេខ្ញុំត្រូវបរៀនថ្នាក់មួយទៀតណាទី13ឆ្លើយមកទី14ណាទី14តាភវង្កាច់មានន័យដូចម្ដេចកើតបានច្រើនសនៈឬទេសុនហេងឆ្លើយមកអ្នកគ្រូឲ្យគេឆ្លើយអ្នកគ្រូខ្ញុំនៅក្នុងបន្ទប់ទេអូច្រឡំគេឈឺច្រឡំមកអូនសុខាបងឆ្លើយប៉ុន្តែបងអត់យល់ចង់ក្រោយចាំអូនឯងទៅយល់អញ្ចឹងប្រវាំងកចិត្តគេជាចិត្តពសាអង្គភពហើយមែនឯដូចម្ដេចហ្នឹងគឺជាចិត្តដែលរក្សាអង្គភពហើយបានច្រើនខណៈឬទេអានឹងវាបានបានខណៈអូនមកសួរវិញអេបងឆ្លើយសិនមកបងឆ្លើយសិនមកចាំមកចាំខ្ញុំបញ្យល់ណែថាចិត្តប្រវាំងកចិត្តមានន័យដូចដាច់អញ្ចឹងប្រវាំងកចិត្តគឺជាចិត្តដែលរក្សាអង្គភពហើយវាមានប្រមាណខណៈខ្ញុំអត់សួរប្រមាណខណៈឯងខ្ញុំសួរថាតើបានច្រើនខណៈឬទេយើងមាន2ម៉ាត់ហ្នឹងបងច្រើនហើយតិចអត់ឬក៏ណូអូណូឬក៏យ៉េះអូវាច្រើនតើអូនអាហ្នឹងវាបានច្រើនហើយឆ្លើយប៉ុណ្ណឹងទៅចង់មកប្រហែលរាប់ទៅប្រាំងទៀតហើយរក្សាអង្គភពហ្នឹងរក្សាទៅម៉េចបងរក្សាអង្គភពអញ្ចឹងចិត្តហ្នឹងដូចថាវាអូដូចប្របាក់ចេះអត់ចេះបញ្យល់អូនគាត់ដឹងថាចិត្តហ្នឹងវាទៅឧទាហរណ៍ថាឆ្កែណាឆ្កែចាសិទ្ធិនៅចិត្តដួងទី7ហ្នឹងបដិសិទ្ធិចិត្តបដិសិទ្ធិកាច់នេះធ្វើកាច់បដិសិទ្ធិនេះចាហើយបន្ទាប់មកវាងវារក្សាអីគេរក្សាអង្គភពហើយរក្សាអង្គភពរក្សាមិនរក្សាអង្គភពគឺថាចិត្តហ្នឹងវារក្សាហ្នឹងកុំឲ្យវាស្លាប់ចឹងហីមិនវាត្រូវហើយរក្សាជីវិតឲ្យតាំងនៅចាហ្នឹងហើយហ្នឹងហើយនិយាយមួយម៉ាត់ហ្នឹងឯងទោះជាបរិសិទ្ធិមកជាមនុស្សក្តីជាសត្វក្តីហ្នឹងគឺរក្សាអង្គភពនៃសត្វឬក៏នៃមនុស្សហ្នឹងមិនឲ្យស្លាប់ហ្នឹងឲ្យរស់រហូតដល់ចុតិចិត្តហ្នឹងចុតិចិត្តហ្នឹងចឹងចាចឹងរក្សាអង្គភពហ្នឹងគឺរក្សាជីវិតហ្នឹងឯងគឺវាឲ្យកើតបន្តប្រវាំងប្រវាំងកើតបន្តគ្នាចឹងណាចាតែមានច្រើនខណៈចិត្តច្រើនខណៈប្រវាំងហ្នឹងចាចាអញ្ចឹងយល់ទេបងយល់តាអូនយល់ដែរអូនអរគុណហ្នឹងហើយនេះបងប្អូនណាអត់តាមយល់ដែរហ្នឹងតែអូនណៃទៅមកហ្នឹងមិនដឹងរៀនហៅចិត្តហៅអីឃើញបាត់កន្លែងអញ្ចឹងមិនអត់ដឹងអត់ចេះណាស់ហើយអញ្ចឹងបានខ្ញុំចង់ញែកមួយហ្នឹងមកជូនកាយើងចិត្តទៅលើបដិសទ្ធិ
ប្រវាងចិត្តតិស្រួលអាកិច្ចក្រៅទ្វារហ្នឹងមិនចាំគិតអីច្រើនទេយើងគឺអត់ដឹងអត្តន័យវាអត់ដឹងថាមិនអញ្ចឹងចាំខ្ញុំដាក់មួយដើម្បីសម្រាយសេចក្តីឲ្យយល់ទាំងអស់គ្នាបងដឹងថាអា3ហ្នឹងក្រៅទ្វារក៏មិនតែដល់វាអារក្សាហ្នឹងវាមិនដឹងមិនទេអត់ដែរដឹងអត់ដឹងមែននិយាយតាមត្រង់ចាខ្ញុំយល់ថាបងប្អូនអត់ខ្លះអត់ដឹងដូចខ្ញុំដែរតែពីខ្ញុំមិនដឹងខ្ញុំអត់ដឹងដែរចឹងហើយខ្ញុំខ្លាចមានអត់ដឹងដូចខ្ញុំក៏ដាក់ឲ្យដឹងទៅអូនទៅថាខ្ញុំសូមចូលរួមបន្តខ្ញុំស្រាប់គុណម្ចាស់មានពុទ្ធិកាម្សិលមិញគុណម្ចាស់ថាក្នុងមនុស្សម្នាក់យើងមានអង្គភពតែមួយទេប្រវាំងណាប្រវាំងខ្លួនយើងមានតែមួយទេតែមួយនោះគឺមកដូចហ្នឹងបងមិនមែនប្រវាំងវិញគឺមកដួងនឹងឯងប៉ុន្តែអានេះខ្ញុំនិយាយថាតាមគណៈចិត្តវាកើតច្រើនណាជីវន្តវាកើតចឹងហ្នឹងបងគឺដើម្បីរក្សាអង្គភពយើងឲ្យនៅរស់រហូតហ្នឹងតែអស់ជីវន្តហ្នឹងគឺមានអីរស់អស់ប្រវាំងប្រវាំងគឺប្រវាំងពេជ្រមានអង្គភពនេះអានេះបានសេចក្តីថាអញ្ចឹងអូនទុកថាឧបមាថាដូចខ្ញុំយល់ថាបងរៀងថាលោកម្ចាស់គ្រូថាប្រវាំងបានតែម្ដងគណៈចិត្តប្រវាំងណារក្សាអង្គភពណាឧបមាថាចាប់បដិសន្ធិមកប្រវាំងហ្នឹងវាថែរក្សាលហូតក៏តែថែរក្សាច្រើនគណៈតាំងពីយើងបដិសន្ធិរហូតដល់ចុះទៅអាហ្នឹងចារាប់លានគណៈណាបងចារាប់លានគណៈហ្នឹងមិនមែនតិចទេប្រវាំងហ្នឹងខ្ញុំស្ដាប់មេរៀនមកគឺច្រើនគណៈណាព្រោះសំបីតែយើងដេកហ្នឹងក៏មានគណៈប្រវាំងនឹងដែរអញ្ចឹងណារក្សាអង្គភពមិនឲ្យជីវិតយើងស្លាប់ទេប៉ុន្តែវាកើតនៅក្នុងចិត្តតែមួយមែនព្រោះបដិសទ្ធិនៅចិត្តណាប្រវាំងក៏ចិត្តនឹងដែរហើយចិត្តតិក៏ចិត្តមួយនឹងដែរអ្នកគ្រូមិនមែនរក្សាអង្គភពមិនឲ្យស្លាប់ទេគឺរក្សាអង្គភពមិនឲ្យខ្លាចជាសត្វដតីបើថាឆ្កែនឹងរក្សាអង្គភពនៅតែឆ្កែអញ្ចឹងអ្នកគ្រូអានឹងវាត្រូវហើយព្រោះមនុស្សនឹងមិនឲ្យឆ្កែនឹងងាប់មិនឲ្យមនុស្សនឹងងាប់ចឹងណាបងព្រោះតែអស់ប្រវាំងនឹងទៅវាស្លាប់ហើយវាដែរវាមិនដែរណាកើតពីឆ្កែទៅមនុស្សកើតបងមានលីអូចាក់ដែរហ្នឹងទេអ្នកគ្រូមាននីអូនីមកកលាខ្លួនមកជាមនុស្សហើយទៅបុះហ៎ដល់ពេលដេកទៅទៅជានីវិញហ៎អ្នកគ្រូចាអាហ្នឹងហើយគេហៅភពដើមណារក្សាភពដើមអញ្ចឹងនេះហ្នឹងគាត់ធ្វើស្អិតតែគាត់មានហត្ថរិទ្ធប្រែคล้ายទៅជាមនុស្សមែនប៉ុន្តែទីបំផុតគាត់ទៅជានាគដែរហ្នឹងឯងអញ្ចឹងរក្សាអង្គភពនាគរបស់គាត់ដែរហ្នឹងឯងហើយតើជីវិតនៅបានរក្សាបានបងមែនអត់តែសារអង្គភពនឹងបានន័យថាឲ្យភពដើមរបស់យើងនឹងមានដំណើរការរហូតចឹងដំណើរការរហូតនឹងលុះត្រាតែមានជីវិតផងងើតែអ្នកណាកើតមកជាមនុស្សហើយស្រាប់ដល់ហើយទៅខ្លាយទៅឯឆ្កែវិញឬអត់ទៅចឹងវិញហ្នឹងហើយនឹងហើយតែសារអង្គភពយើងនឹងមកជីវិតនឹងមនុស្សនឹងមនុស្សរហូតទៅនិយាយតែប្រែទៅណាទៀតបដិសន្ធិចិត្តណាប្រវាំងចិត្តហ្នឹងចត្តិក៏ចិត្តនឹងដែរចាត្រូវហើយមានចិត្តឆ្កែរីចិត្តមនុស្ស
ចាកន្លែងហ្នឹងហ្នឹងហើយកន្លែងហ្នឹងល្អមានមេរៀនបន្តទៀតតើខ្ញុំអត់បានដាក់សនុទេពួកដាក់ក៏បងប្អូនឆ្លើយត្រូវដែរតើតើបានស្ដាប់លោកម្ចាស់គ្រូដល់លោកគ្រូសានជាបានឆ្លើយបានពួកសនុហ្នឹងវាលើសមេរៀនតែហ្នឹងស្ដាប់ពុកមិញល្អចាអញ្ចឹងសនុទី15ទៅហើយបងប្អូនតើចិត្តចិត្តមានន័យដូចម្ដេចមានប្រមាណដងនៅក្នុងមួយជីវិតសត្វតិចអត់ស្គាល់ហ៎បងចិត្តចិត្តមានន័យតែម្ដងចាមានន័យថាគ្រៀតចាក់ធំចាមានតែម្ដងមានតែម្ដងអត់មានពីរបីដងទេអត់មានពីរបីដងទេបងបើមានកន្លែងដងអស់តែខ្លាចចុតតិអូនសួរបងសុំសួរមួយណាកន្លែងហ្នឹងអ្នកគ្រូធ្លាប់សួរថាអញ្ចឹងក្នុងកិច្ចទាំង14ហ្នឹងយើងប៉ះពាល់ដល់ហើយអញ្ចឹងនៅមានកិច្ចមួយណាដែលយើងមិនទាន់ប៉ះពាល់យើងចុតតិហ្នឹងប៉ះពាល់ចុតតិហ្នឹងម៉ែកន្លែងហ្នឹងថ្ងៃហ្នឹងណាហ្នឹងហើយចុតតិហ្នឹងយើងអត់ទាន់ដល់ទេបើដល់ដោដោបដិសទ្ធិដោប្រវាងដោចាក់ទៀតចាអញ្ចឹងសនួរយើងចប់ហើយតើមានបងប្អូនណាអត់តន់យាអត់យកសនួរមួយណាអាចសួរបានពួកយើងចិត្តដល់មិនចិត្តដល់ខ្ញុំត្រូវបញ្ចប់ហើយបងសំចេញមុនបញ្ចប់សាក់ទីស្ដាមកណាឥឡូវអញ្ចឹងខ្ញុំសុខថាអញ្ចឹងថាទៀងឈន់ហើយចូលមួយផងចូលទៀងខ្ញុំទៅមួយផងខ្ញុំទៅរៀនដែរអឺឆាតមកអឺអាខោខ្ញុំទៅខ្ញុំឲ្យលេងព្រោះខ្ញុំអត់ចេះទៀងផងខ្ញុំចេះតែលេងគេឲ្យជាន់ខ្ញុំអត់ដឹងទៀងមិនហ្នឹងមកផេសប៊ុកបងឯងឈ្មោះអីគេបងឆាតទៅ Telegram ទៅចូល Telegram ទៅចូលអូចូលតាមចានចេះចេះដាក់ចូលបងតែឡើយយើងចាប់ហ្នឹងថ្ងៃហ្នឹងអូកន្លែងចូលមកហួយអ្នកគ្រូហើយចាអញ្ចឹងខ្ញុំសូមប្រកាសណាអីណាគ្រូមានទៅភ័យទេណាគ្រូដាក់ចូលក្នុងឆ្នាំអស់ណាគ្រូអូចាំតម្លាក់ចូលក្នុងឆ្នាំអ្ហ៎ចាចាអញ្ចឹងខ្ញុំសូមធ្វើកិច្ចបញ្ចប់ហើយចាំខ្ញុំតម្លាក់ឲ្យចាអពុទ្ធេយោខាលិតោតោសោពុទ្ធោភមតតាំងមមង្ខមេយោខាលិតោតោសោធម្មោភមតតាំងមមង្សង្ខេយោខាលិតោតោសោសង្ខោភមតតាំងមមង្ខតោឯណាដែលខ្ញុំព្រះករណាធ្វើឲ្យព្រៀងផ្លាត់ហើយក្នុងប្រពុតប្រធរប្រសង់ជាម្ចាស់សូមប្រពុតប្រធរប្រសង់ជាម្ចាស់អត់នៅតោនោះដល់ខ្ញុំព្រះករណាតោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតុកសូមឲ្យជាសត្វបាត់ទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហើយសូមអនុមោទនាសាធុសាធុសាធុអរគុណអរគុណគ្រូជំនាញនេះគ្រូនិងបងប្អូនទាំងអស់ទៀត
យើងសូមជម្រាបលាណាអូញញឹមសិកាវិញលោកម្ចាស់ជាតិទាំងអស់គ្នាញញឹមសូមទៅរៀនដែរអ្នកគ្រូ